ជម្រាបសួរទស្សនិកជនសបាយញូសូមស្វាគមន៍ទាំងអស់គ្នាក្នុងវគ្គ Topic View ចា៎ថ្ងៃនេះគឺខ្ញុំដឹកខ្ជិលណែនាំខ្ញុំគិតថាគេស្គាល់ហើយចា៎ពិសេសមានលោកតសនៅក្រុមនឹងទៀតបាទបងចន្ទរាចា៎អ្នករាយការណ៍ព័ត៌មានហើយសំខាន់នឹងបងចន្ទរាក៏ជានិពន្ធនាយករងមួយដ៏ល្បីឈ្មោះនៅក្នុងក្រុមហ៊ុនសបាយចា៎និយាយលេងចា៎អឺដូចរាល់ដងអញ្ចឹងយើងនឹងរៀបការពីព័ត៌មានលេខ3ដែលមានគេអានច្រើនហើយបន្តបន្តទៅលេខ2និងលេខ1បាទអញ្ចឹងអញ្ជើញបងព័ត៌មានឯកបាទព័ត៌មានលេខ3ដែលទូបានការចាប់អារម្មណ៍ខ្លាំងប្រចាំនៅថ្ងៃពុទ្ធណាថ្ងៃពុទ្ធបាទនេះថ្ងៃពុទ្ធនេះគឺក្រៅគ្រូវឹកក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាលោកលីអូណាដូបាននិយាយថាកីឡាករកម្ពុជានៅវ័យក្មេងទេនៅវ័យក្មេងពាក្យចាស់ដូចណាស់ទើបតែបានចាញ់ហ្វីលីពីនយុបមិញដល់លទ្ធផល2-0អូមិនព្រមិមបងប្អូនទស្សនិកជនជាផ្សេងគឺនៅតាមដានវិស័យកីឡាបាល់ទាត់ជាផ្សេងគឺតាមដានក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាយុក្រោម22ឆ្នាំកាលពីយុបមិញនេះគឺជាការប្រកួតបើកឆាកនៅក្នុងពូល B ដែលក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាអាយុក្រោម22ឆ្នាំបានទទួលរងបរាជ័យដោយក្រុមថ្មីជើងក្រុមហ្វីលីពីនអាយុក្រោម22ឆ្នាំក្នុងលទ្ធផល2-0នៅក្នុងព្រឹត្តិការណ៍កីឡា SEA Games បាទខ្ញុំសូមរំលឹកប្រវត្តិបន្តិចតាមប្រវត្តិស្ទើរតាប្រហែលជាតាំងពីឆ្នាំប្រហែលជា2010កន្លងមកគឺក្រុមបាល់ទាត់ជម្រើសជាតិហ្វីលីពីនអាយុក្រោម22ឆ្នាំមិនធ្លាប់បានទទួលជ័យនៅលើក្រុមកម្ពុជាទេតែងតែបរាជ័យក្រោមថ្មីជើងកម្ពុជារហូតហើយកាលពីខែមុននេះគឺក្រុមហ្វីលីពីនអាយុក្រោម22ឆ្នាំក៏បានធ្វើដំណើរមកប្រកួតនៅទឹកដីកម្ពុជានៅភូកលដ្ឋានជាតិអូឡាំពិកនឹងដែរហើយចាញ់កម្ពុជាដោយពីដល់លទ្ធផល1-0ទៀតប៉ុន្តែបែរជាម្សិលមិញនេះការប្រយុទ្ធមិញនេះគឺជាការប្រកួតក្នុងព្រឹត្តិការណ៍កីឡា SEA Games ប្រែក្រុមយុវជនកម្ពុជាអាយុក្រោម22ឆ្នាំទៅជារដ្ឋាភិបាលកំណត់ត្រាជាជំនឿលើហ្វីលីពីនអត់បានបែរទៅជាចាញ់ធ្វើបាល់បង្ហាញទម្រង់លេងល្អដែលគួរឲ្យចាប់អារម្មណ៍ក្នុងការគ្រប់គ្រងបាល់បញ្ជូនបាល់ឲ្យក្ដោយប៉ុន្តែនៅតំបន់ខ្សែប្រយុទ្ធគឺធ្វើអត់បានល្អទេអញ្ចឹងហ្វីលីពីនដែលជាក្រុមព្យាយាមលេងតុបឲ្យវាយបកប៉ុន្តែធ្វើបានល្អហើយសុទ្ធក្រុមជាបាន2គ្រាប់នៅក្នុងការបរាជ័យដល់លទ្ធផល2-0នេះលោកលីអូណាដូវីកតូរីណូដែលជាគ្រូពង្វឹកក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាលោកបាននិយាយថាការប្រកួតនៅក្រៅដីមិនមែននៅក្នុងកម្ពុជាទេអញ្ចឹងនៅក្រៅដីធ្វើឲ្យអារម្មណ៍កីឡាកររៀងខុសប្លែកបើសិនតែប្រកួតនៅក្នុងដីនៅក្នុងរាជធានីភ្នំពេញមានអ្នកគ្រប់គ្រងច្រើនអាចជាកម្លាំងចិត្តធ្វើឲ្យកីឡាករកាន់តែល្អបាទមិនចាក់ទេបាទចាក់តែកក់ក្ដៅចា៎បាទនេះជាហេតុផលមួយទៀតលោកបាននិយាយថាសមាជិកក្រុមបាល់ទាត់កម្ពុជាអាយុក្រោម22ឆ្នាំនេះគឺភាគច្រើនសុទ្ធតែជាកីឡាករវ័យក្មេងអញ្ចឹងហើយបានតែធ្វើមិនបានល្អសម្រាប់ទីមិនបានល្អជាផ្សេងនៅតំបន់ប្រយុទ្ធហើយចាញ់ដូរដល់ទៅ2-0ធ្វើឲ្យកំណត់ត្រាដែលយើងតែងតែឈ្នះហ្វីលីពីននោះទៅជាហ្វីលីពីនសាងកំណត់ត្រាឈ្នះមកលើយើងវិញបាទនេះគឺជាការប្រកួតលើកទី1ក្នុងព្រឹត្តិការណ៍កីឡា SEA Games ហើយកម្ពុជាយើងនៅត្រូវជួបក្រុមខ្លាំងទៀតនិយាយរួមលីដាក្នុងពូល B នេះគឺហ្វីលីពីនគេអាចចាត់ទុកថាជាក្រុមខ្សោយជាងគេហើយទាំងក្រុមកម្ពុជាក៏អាចចាត់ទុកថាលើហ្វីលីពីនទៀតប៉ុន្តែទីបំផុតយើងបានចាញ់អញ្ចឹងនៅ4ប្រកួតទៀតសុទ្ធតែជាក្រុមខ្លាំងគឺកម្ពុជានៅថ្ងៃទី7ត្រូវជួបជាមួយនឹងក្រុមវៀតណាមដែលជាជើងខ្លាំងហើយគឺនៅថ្ងៃទី20កម្ពុជាជួបនឹងក្រុមថៃដែលជាកំពូលក្រុមខ្លាំងនៅតំបន់អាស៊ានហើយ
ហើយនៅថ្ងៃទី22កម្ពុជាជួបទីមកខាងកើតនិងចុងក្រោយគឺជួបប្រទេសឥណ្ឌូនេស៊ីអញ្ចឹង4ប្រទេសនៅបន្តទៀត4ប្រគួតទៀតគឺសត្វតែជាខ្លាំងជាហ្វីលីពីនទៀតអញ្ចឹងសត្វតែជារឿងបញ្ហាលំបាកហើយក្រុមយុវជនកម្ពុជាយុក្រុម22ឆ្នាំក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនេះបាទខ្ញុំគិតថាការលេងកីឡាជាការវាមានអារម្មណ៍ដូចជាអាចថាមកពីផ្លែកកន្លែងអីមែនចាប់ឲ្យឃើញកន្លងមកពេលយើងលេងនៅស្រុកយើងដូចខ្លាំងណាចាទៅស្រុកគេអាចថាកាសធាតអីអញ្ចឹងណាប៉ុន្តែមួយទៀតហ្នឹងអាចថាហ្វីលីពីនតែងតែមិនឈ្នះកម្ពុជាអញ្ចឹងលើកនេះគាត់បានវឹកហាត់ជាពិសេសចាអញ្ចឹងឲ្យនិយាយទៅសិតទៅមិនអាចស្មានដល់ថាបាទគេបាល់មូលបាល់មូលចាអញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នានៅតែបន្តផ្ដល់កម្លាំងចិត្តឲ្យកីឡាករខ្មែរយើងហើយយើងចាំអត់មើលលទ្ធផលទាំងអស់គ្នាបាទថ្ងៃស្អែកប្រកួតទៀតចាគាត់មើលទៅអញ្ចឹងចាំមើលលទ្ធផលតែម្ដងយើងបាត់លេខ3យើងទៅលេខ2ចាជីកពណ៌ដើមបាទពណ៌មានលេខ2គឺតតងទៅនឹងបានទៀមទាបានតម្លៃខ្លួនហើយធ្វើឲ្យអ្នកចាំទីក្រុមអាតតជំនឿចិត្តស៊ូយ៉ាទីសុខចិត្តបង្ហាញមុខថតខ្សែពីយើងថាថប់មិនដឹងស្មារតីរឿងកីឡាទៀតទេចាកីឡាផងសិល្បៈផងរឿងនេះដោយសារតែកីឡាករហ្នឹងគឺចូលថតសម្ដែងខ្សែភាពយន្តចានេះគ្រូបាទបងណាបាទនេះគឺជាកីឡាករស៊ូយ៉ាទីដែលជាអ្នកចាំទីក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាក្រុមធំក៏ដូចជាអ្នកចាំទីរបស់ក្រុមបង់កេតអង្គរសំទោសមានបង់កេតអង្គរគឺឈ្មោះគឺក្រុមបង់កេតបាទបាទហើយនៅក្នុងពិធីប្រង់ពលីប្រសម្ពោធខ្សែភយន្តថ្មីដែលមានចំណងជើងថាបន្តោងឆ្នាំដីបាទបន្តោងឆ្នាំដីនេះស៊ូយ៉ាទីបានឲ្យដឹងថារូបគេមានផលិតករមានដឹកនាំរឿងផលិតកម្មក៏ដូចជាទូទស្សន៍តាក់ទងទៅរូបគេដើម្បីថតខ្សែភាពយន្តទាំងភាគក៏ដូចជាក្រាបធំដែរប៉ុន្តែមិនធ្លាប់បានយល់ព្រមទេដោយសារតែការចរចាតម្លៃខ្លួនក្នុងការថតហ្នឹងគឺអត់ត្រូវគ្នាបើទោះបីជាគេរូបគេជាកីឡាករក្រដោយក៏ប៉ុន្តែក៏គួរតែមានតម្លៃសមរម្យប៉ះផែននឹងតារាដែរអញ្ចឹងណាអញ្ចឹងហើយប៉ុន្តែទីបំផុតរូបគេនៅតែទទួលបានក្នុងការចូលថតខ្សែភាពយន្តដោយសារតែមានផលិតករក្រោយមកបានតាក់ទងទៅរូបគេហើយឲ្យតម្លៃសមរម្យបានទៅអញ្ចឹងហើយបានតែរូបគេសម្រេចថតនៅក្នុងនោះមិនបានបញ្ជាក់ប្រាប់ថាតើតម្លៃខ្លួនដែលរូបគេទទួលបានពីការថតខ្សែភាពយន្តនេះគឺប្រមាណទេប៉ុន្តែបញ្ជាក់ត្រង់ថាបានតម្លៃខ្លួននេះគឺមិនខុសពីតារាដែលល្បីៗដែរទេអញ្ចឹងអ្នកសិល្បករសិល្បករនេះដែលជាតារាល្បីៗគឺទទួលបានតម្លៃខ្លួនសមរម្យប៉ុណ្ណាហើយអញ្ចឹងអ្នកចាំទីកីឡាកររូបនេះក៏នឹងបានតម្លៃខ្លួនប៉ះផែនឹងគេដែរអញ្ចឹងអត់ខុសឆ្ងាយទេបាទចាសំខាន់ខ្ញុំឆ្ងល់រឿងប្រភេទមិនពេញចាតួគាត់នេះគេបានបញ្ជាក់ថាយ៉ាងម៉េចទេបាទគឺថាគេមិនទៅបានជាក់ថាយ៉ាងគាត់ដើរតួបែបនេះទេប៉ុន្តែនៅក្នុងខ្សែភយន្តនេះគឺមានអ្នកកីឡាគឺ3អ្នកផ្សេងទៀតពី3អ្នកផ្សេងទៀតដូចជាកៅសុភេងដែលជាកីឡាករបាល់ទាត់មកពីក្លឹបភ្នំពេញក្រោនហើយនឹងវ៉ាន់វីវ៉ាដែលជាអតីតកីឡាករប្រដាល់ណាហើយនឹងអេវ៉ាថងដែលជាអតីតកីឡាករប្រដាល់ដែរនឹងជាគ្រូបង្វឹកប្រដាល់អញ្ចឹងអ្នកទាំងអស់គ្នាក៏ចូលរួមថតសម្ដែងជាមួយនឹងស៊ូយ៉ាទីនឹងដែរបាទអញ្ចឹងគេតានចាញ់ចំណងជើងរឿងទេបងណាបាទរឿងបន្តោងឆ្នាំដីបាទអូមិនលើបងនិយាយដែរតែចាប់បបាបន្តោងឆ្នាំដីបែកបងចំណងជើងចាអញ្ចឹងចាប់ទៅបងណាតើតើក៏មានតារាពីកីឡាករទៅជាតារានិយាយទៅគាត់មិនតើទីលើកទី1ទេមានពីមួយមកមានកីឡាករចាំបានចូលតែឃើញថាពេលដែលគាត់ហក់ចូលទៅក្នុងវិស័យសិល្បៈហ្នឹងគឺមានការចាប់អារម្មណ៍មែនចាហើយសំខាន់ហ្នឹងគឺសាច់រឿងល្អមើលដែរចា3ចាយើងចាំមើលទាំងអស់គ្នាថារឿងហ្នឹងមិនវិញពួកឯងចំណងជើងចេញមកផ្លែកមួយចាយើងទៅលេខ1ដែលជាព័ត៌មានតែងតើគេចាប់អារម្មណ៍ដៅជាងគេប្រចាំថ្ងៃចាបាទ
បាទព័ត៌មានលេខ1គឺតតងតៅនឹងប្រលានយន្តហោះអន្តរជាតិថ្មីពីរទៀតនឹងកើតមាននៅក្នុងប្រទេសកម្ពុជាហើយក្រុងចំណាយប្រាក់រាប់រយលានដុល្លារបាទបាទបាទអញ្ចឹងនេះបើតាមការដឹងពីខាងនៅពាក្យរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលគឺលោកសិនច័ន្ទស៊ីវថាបានដឹងថាប្រលានយន្តហោះថ្មីពីរទៀតនឹងកើតមាននៅប្រទេសកម្ពុជាដែលនឹងក្រុងចំណាយតប្រាក់ខ្ទង់រយលានដុល្លារបាទទី1គឺប្រលានយន្តហោះអន្តរជាតិនៅខេត្តកោះកុងបាទបាទបើតាមការដឹងពីអ្នកនាំពាក្យលោកសិនច័ន្ទសេរីវថាបាទដឹងថាប្រលានយន្តហោះចង់អានថាប្រចង់ខុសទេណាបាទប្រលានយន្តហោះអន្តរជាតិថ្មីមួយនៅកម្ពុជាគឺនៅខេត្តកោះកុងគឺកំពុងចាប់ផ្ដើមសាងសង់ហើយវាស្ថិតនៅក្នុងស្រុកបទុមសាគរខេត្តកោះកុងបើតាមគម្រោងប្រលានយន្តហោះនេះក្រុងនឹងចំណាយថវិកាអស់ប្រមាណចន្លោះពី300ទៅ350លានដុល្លារសហរដ្ឋអាមេរិកហើយទីលាននេះធំនៅលើទឹកដីនៅលើដីទំហំប្រមាណជា750ហិកតាឯណោះបាទអញ្ចឹងនេះជាលក្ខណៈស្តង់ដារតែម្ដងដែលក្នុងការចតឈប់អីចុះចូលយន្តហោះធំៗណាបាទទី2គឺតកតងនឹងប្រលានយន្តហោះអន្តរជាតិនៅខេត្តសៀមរាបបាទប្រលានយន្តហោះនៅខេត្តសៀមរាបនេះក្រុងនឹងសាងសង់ក្រុងនឹងចាប់ដើមសាងសង់នៅឆ្នាំ2018ខាងមុខនេះហើយលោកសិនច័ន្ទស្រីវុធាបានប្រាប់ឲ្យដឹងថាប្រលានយន្តហោះនៅខេត្តសៀមរាបនេះស្ថិតនៅក្នុងស្រុកសូត្រនិគមខេត្តសៀមរាបដែលនឹងកសាងនៅលើផ្ទៃដីប្រមាណ750ហិកតាហើយមានការកសាងដោយដំណាក់កាល2បាទដំណាក់កាល2ដំណាក់កាលទី1ក្រុងនឹងចំណាយថវិកាប្រមាណជា500លានដុល្លារអាមេរិកដែលដំណាក់កាលទី1នេះគឺសម្រាប់ចុះចតយន្តហោះខ្នាតមធ្យមបាទខ្នាតមធ្យមហើយសម្រាប់ដំណាក់កាលទី2ក្រុងនឹងចំណាយថវិកាអស់ប្រមាណជា300លានដុល្លារសហរដ្ឋអាមេរិកទៀតដែលជាកន្លែងអាចចុះចតខ្នាតយន្តហោះខ្នាតធំបាទខ្នាតយកតែម្ដងបាទនេះគឺជាប្រលានយន្តហោះ2ដែលនឹងខ្លាយជាសមិទ្ធផលដ៏ល្អមួយសម្រាប់នៅប្រទេសកម្ពុជាយើងអញ្ចឹងហើយបានតែមានការចាប់អារម្មណ៍ខ្លាំងពីអ្នកអានចា៎មើលរូបនេះទៅគឺអាចដឹងហើយថាមួយណានៅកោះកុងមួយណានៅសៀមរាបហើយពិសេសហ្នឹងមើលបើតាមរូបហ្នឹងបងរីសតស្អាតនិយាយទៅគឺមើលទៅស្អាតហើយទំនើបចា៎អញ្ចឹងយើងនឹងរង់ចាំមើលមិនយូរទេគឺឥឡូវខាងកោះកុងចាប់ដើមកសាងហើយហើយនៅសៀមរាបនឹងចាប់ដើមនៅឆ្នាំ2018ខាងមុខនេះបាទនេះក៏មានដែរនៅសៀមរាបហើយតែប៉ុន្តែគ្រាន់តែវាទូចឥឡូវនេះយើងធ្វើឲ្យធំជាងមុនទំនើបជាងមុនចា៎អញ្ចឹងនេះគឺជាការអភិវឌ្ឍថ្មីមួយរបស់ប្រទេសកម្ពុជាយើងឃើញឲ្យតែមានព័ត៌មានបែបនេះគឺមានការចាប់អារម្មណ៍នឹងអានច្រើនល្អចា៎យើងដឹងហើយយើងអាចចូលរួមសប្បាយចិត្តទាំងអស់គ្នាចា៎អញ្ចឹងតិចទៀតនេះយើងមិនបាច់ជីឡានយូរទៅកោះកុងទៅអាចជីនោះបានអញ្ចឹងនេះគឺជាព័ត៌មានលេខ1ប្រចាំថ្ងៃហើយយើងចាប់ត្រឹមប៉ុណ្ណេះចា៎ហើយ complete វិលមកថាភេបយូបន្តទៀតនៅថ្ងៃស្អែកជាមួយនឹងព័ត៌មានថ្មីថ្មីប្លែកប្លែកល្អល្អទៀតចា៎ពេលនេះខ្ញុំលីដាហើយនៅបងចន្ទ្រាសូមជម្រាបលាចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងខ្ញុំទាំងអស់គ្នាណា